ម៉ែនៅរស់រហូតអីហូបរហូតអីប្រសាមឪនៅរស់រហូតអីហូបរហូតអីប្រសាមចង់បានគ្រាន់តែម៉ែគ្រាន់តែឪដាច់ខ្សល់ផឹងមួយមួយចាប់ដើមតដើមគ្នាចេញលុយហ្នឹងចឹងហ្នឹងមែនទេញោមការដែលនៅរស់នោះឪដូចរៀងឃ្លានកាទៀវហ៎វ៉ៃអូយដល់ឃ្លានអីមានលុយណាហូបឯងមែនទេញោមគ្រាន់តែដាច់ខ្សល់ផឹងគ្រាន់តែជិះញោមអាចារ្យចង់សាកមើលណាមើលអាអូនឯងកាលឪនៅរស់ឃ្លានកាទៀវហ៎មើលដាក់កាទៀវសែនឪប្រុចមែនទេញោមម៉ែថាហេថ្ងៃនេះដូចឃ្លានមន់ស្ងោអ្វីស្ងោមន់ភាសាមើលមើលអ្វីម៉ែទិញមន់មកមកចំហៀងម៉ែឯងទិញអីទិញម៉េះហូបអីហូបម៉ងម៉ងបានថាលុយនឹងវាមិនសល់សោះហ្នឹងមកចំហៀងណាញោមគ្រាន់តែម៉ែគ្រាន់តែឪដាច់ខ្សល់ផឹងគេដល់បើដាក់សែនមន់មួយទាំងមូលអត់មានកូនណាសែនមន់មកចំហៀងទេមែនទេញោមចុះអាហ្នឹងអត់ក្រទេបើម៉ែទិញសាច់ជ្រូកសាឥឡូវម៉ែទិញតែ4គីឡូយមកហូបមើលមើលថ្ងៃហ្នឹងមិនដែរញោមញោមគាត់ណាម៉ែដាច់ខ្យល់ផឹងកូនខ្លះគេដាក់ជ្រូកមួយទាំងមូលអាជ្រូកខ្វៃគេនោះមែនទេញោមដាក់ជ្រូកខ្វៃឲ្យឪនោះអាมันបានមួយម៉ាត់ហ្នឹងបើចឹងអាងអីម៉ែនៅរស់មិនគិតខំឪនៅរស់មិនគិតខ្វាយខ្វល់ចេះតែពយាចេះតែបដោយទុកចោលទៅដល់ពេលអាងអីអាងស្លាប់ទៅធ្វើបុណ្យឲ្យគាត់ទៅអោអាចារ្យត្រូវការចេកប្រុចទៅទិញចេកហោត្រូវការក្រដាសសែនប្រុចទៅទិញក្រដាសសែនឲ្យប្រាប់ម៉ែអើយម៉ែឪអើយឪមកទទួលកូនចៅអត់ទឹះទៅឲ្យហើយនេះក្រដាសសែននេះសើលុយសើដុល្លារនេះមុនអញ្ជើញយកទៅប្រើប្រាស់ហ៎អាម៉ែនៅរស់រហូតតែលុយចាយមានដល់ពេលស្លាប់គេទិញអាកដាសសែនយកឲ្យម៉ែប្រើទៅម៉ែអើអើយប្រើទៅអើអញ្ចឹងឯងញោមណ៎នេះគ្រាន់តែជាការដាស់សតិស្មារតីមកចំណុចទេគាត់ចង់បញ្ជាក់ថានៅក្នុងពុទ្ធសាសនានេះគេឲ្យគិតឪពុកគិតម្ដាយនឹងឲ្យគាត់គិតខ្វាយខ្វល់ចំពោះគាត់តាន់គាត់នៅរស់ណា4តួនាទី4គឺគាត់នៅរស់រីឯតួនាទី1ឯងពេលដែលគាត់ស្លាប់ហើយគឺមានតែតក្ខណានុប្រទានដូចក្នុងខណៈវេលាគ្រានេះអញ្ចឹងយើងមិនអាចជូនបាយទឹកនំចំណីត្រីសាច់សម្លៀកបំពាក់ផ្ទាល់ដៃគាត់បានប៉ុន្តែគឺធ្វើតាមរយៈតក្ខណានុប្រទានដែលប្រកបព្រមទៅដោយកិច្ច2ហើយនិងហេតុ3ណានឹងញោមស្ដាប់មកច្រើនដឹងហើយការដែលយើងប្រົບកិច្ចតក្ខណានុប្រទានកិច្ច2ហេតុ3វាមានកិច្ចនៃការសន្សំសន្សំតាំងពីព្រឹកមិញខ្ញុំប្រគេនបបោប្រសង់ណាបបោប្រគេនបបោអញ្ចឹងខ្ញុំឡើងប្រគេនឡើងអីអញ្ចឹងទៅហើយមានកិច្ចថ្វាយបង្គំសុំសិលតិចតិចយើងចម្រើនបរិទ្ធវេដាតក្ខណានុប្រទានស្ដាប់ធម៌ទេសនាកិច្ចទាំងអស់ហ្នឹងហៅថាកិច្ចសន្សំណាញោមមកផ្នែកទៀតចំពោះភ្ញៀវដែលគាត់អញ្ជើញមកអញ្ចឹងក៏ហៅថាបណ្ឌិតសន្តារកិច្ចចំពោះភ្ញៀវគាត់ណាការទទួលក្រោកឈរណាញោមក្រោកឈរតែកទទួលដូចឧទាហរណ៍ថាមានប្រសងនិមន្តចូលមកឬក៏ភ្ញៀវលោកអ្នកចាស់ទុំអីអញ្ជើញមកយើងក្រោកឈរទទួលក៏ហៅថាអបជាយនៈធរហ្នឹងបានបន់មសាទៀតញោមតន់អីណាគាត់ណា
ខ្ញុំឡើងប្រគេនប្រាប់ថាហោលោកយាយលោកតាឥឡូវខ្ញុំឡើងប្រគេនហើយសូមឲ្យត្រេកអរប៉ុនខ្ញុំផងគ្រាន់តែសាធុបានប៉ុនដែរគេហៅថាអនុមោទនាមយៈប៉ុនសម្រាប់ដល់ការអនុមោទនាអញ្ចឹងយើងសំពេលដែលសន្សំប៉ុននឹងបានហើយកិច្ចទី2គឺឧទ្ទិសសកិច្ចនឹងបានន័យថាឧទ្ទិសនៅកុសលដែលយើងបានពេញធ្វើជាសេចក្តីល្អហ្នឹងមានការស្ដាប់ធម៌ការឡើងប្រគេនប្រសង់ការទទួលចាស់ព្រឹទ្ធាចារ្យអនុមោទនាត្រេកអរនៅក្នុងអំពើល្អហើយយើងឧទ្ទិសផលទាំងអស់ហ្នឹងយកទៅឲ្យអ្នកស្លាប់ដើម្បីឲ្យគាត់អនុមោទនាចុះបើយើងស្ដាប់ធម៌ក៏មិនបានស្ដាប់ឡើងប្រគេនក៏អត់បានប្រគេនចូលមកក្នុងរោងបុណ្យក៏អត់បានចូលមករោងបុណ្យតទៅពេលយើងអត់ទឹះអីទៅញោមអូគិតមើលមើលរហូតដល់ពាក្យខ្លះលោកថាតាមពិតបុណ្យហ្នឹងគេហៅថាមិនមែនបុណ្យតេកណានុប្រទានទេគេហៅថាបុណ្យជូបលៀងនិយាយអក្រក់ស្ដាប់ចឹងថាហេតុអីបានថាបុណ្យជូបលៀងចាំបើម្ចាស់ប៉ុនអត់មានគិតខ្វាយខ្វល់ចំពោះអ្នកស្លាប់ខំប្រម៉ូតប៉ុនឲ្យទិសកសលទៅឲ្យផងគិតតែរឿងសុបាយខ្លួនឯងគិតតែរឿងតាក់ទទួលភៀវឡាយតែទទួលភៀវអត់មានបានចូលប៉ុនអីផងដឹងលោកនឹងលោកណាខ្លះមុខមិនខ្មិចខ្លះមិនដឹងផងមែនទេខ្ញុំហើយយើងដឹងស្រាប់ហើយឥឡូវប៉ុនណាជាប៉ុនណាទេអាត្មាមិនថាទេពីដើមឡើយយើងថាតកានឹងគេផឹកស៊ីឡើងផ្ទះអីគេផឹកស៊ីហឹកហាក់ឥឡូវតប៉ុនខ្មោចនឹងក៏គេផឹកស៊ីសង្វឹងពេញណាពេញណៃដែរហូក៏ជ្រាវដែរអញ្ចឹងវាទូទៅទៅហើយមែនទេញោមបើប៉ុន្តែសំខាន់ភ្ញៀវដែលគាត់អញ្ជើញមកអត់ស្ូវជាបញ្ហាទេដែលបញ្ហារឿងយើងម្ចាស់ប៉ុននេះញោមញៀវគាត់អញ្ជើញមកគាត់ចង់ហូបអាម៉េចអានឹងរឿងគាត់ដល់ពេលម្ចាស់ប៉ុននៃសវងយើងភៀវទៀតគិតមិនទៅអាមកថ្វាយអង្គមលោកអត់ចេះថ្វាយអង្គមផងហ្នឹងដឹងថ្វាយអង្គមហ្នឹងអាម៉េចផងហ្នឹងស្ដាប់ធម៌ដល់ស្ដាប់មិនស្ដាប់យល់ដឹងធម៌ទេវិស័យផងឮសូរតាបៀនបៀនឮសូរថាឲ្យគេណាជាបញ្ហាណាញោមអញ្ចឹងដល់ឲ្យយើងតាំងចិត្តនៅក្នុងការសន្សំក្នុងអរិយាបថយើងរក្សានៅអំពើល្អរក្សានៅសេចក្តីល្អនឹងសន្សំបានហើយយើងអត់ទឹះហើយនៅក្នុងកិច្ចនៃការអត់ទឹះនឹងទៀតសោតគេមានអង្គ3ណាញោមអាចិត្តចប់ហើយវាអត់មានរស់ដងវាមានម៉ោងនៅត្នាក់ហើយថ្ងៃនេះភ្លេចម៉ោងហ្នឹងទៅវាអត់មានអីមើលអីតូសាប់នេះវាអត់ដើរទៀតវានៅតែ16នាទីអាត្មាទេសយូរ16ដែរអាត្មាថាកន្លះម៉ោងឈប់ឥឡូវក៏មានណា16នាទីនៅណាវាអត់មានទៅមុខផងបាទអញ្ចឹងអំបញ្ញមិញនិយាយអំពីកិច្ច2ហើយហេតុនោះមាន3ទី1គឺជាទៀននឹងចំពោះប្រសង់ណាបើសិនជាញោមសាសនាផ្សេងអាត្មាអត់ដឹងទេណាប៉ុន្តែបើញោមជាអ្នកកាន់ពុទ្ធសាសនាទី1សង្ឃមហិសុបតិតតាទៀនហ្នឹងគឺត្រូវធ្វើចំពោះប្រសង់ឬក៏តក្ខិណាយបុគ្គលឬបើថាបរោតក្ខិណាយបុគ្គលអត់មានរោប្រសង់នឹងអត់មានរោលោកអ្នកដែលមានសិលដែលលោករក្សាសិលនឹងឲ្យបរិសុទ្ធល្អ
ធ្វើទៀនជាមួយគាត់តោះណាញោមចោះឧទាហរណ៍ញោមញោមយាយយាយហ្នឹងគាត់រក្សាសិលនឹងបានល្អបរិសុទ្ធពេលដែលរោប្រសងអត់បានធ្វើទៀនជាមួយញោមញោមហ្នឹងណែឥឡូវសពថ្ងៃយើងសបោប្រសងណាញោមញោមធ្វើបុណ្យអីមានបុណ្យណាដែលអត់មុនលោកឯងសិតតែមុនលោកហ្នឹងយើងសំណាងហើយបន្តិចទៀតអស់ប្រសងណាញោមតិចទៀតអស់ហើយណាប៉ុន្តែគ្រាន់ថាឥឡូវសពថ្ងៃញោមជួយទ្រទ្រង់ជួយរក្សាអត់ខ្វះឲ្យលោកតិចទៀតទៅអស់លោកឯងគេហៅថាមានតែគោត្រភូសំងគោត្រភូសំងហ្នឹងអត់មានស្លៀកស្បង់ស្លៀកចំពោឯងស្លៀកពាក់ខោអាវហើយចងតាមអំបោះក្រហមនៅដៃឬក៏សៀតនៅត្រចៀកគេហៅថាចតៃក្រហមហ្នឹងសៀតហើយសម្គាល់ខ្លួនឯងថាអាត្មាអញជាអ្នកបួសមានប្រពន្ធមានកូនភ្ជួរស្រែចម្ការកសិកម្មចិញ្ចឹមគ្រួសារធម្មតាគ្រាន់តែសម្គាល់ថាអាត្មាអញជាអ្នកបួសតែទៀតទៅរោប្រសងអត់បានធ្វើជាមួយគោត្រភូសងហ្នឹងតើញោមតែទៀតអត់មានអ្នកត្រោត្រង់អានេះទេមានតែខោអាវសម្លៀកបំពាក់ហើយសៀតចតៃក្រហមសម្គាល់ខ្លួនឯងថាជាអ្នកបួសនៅដល់ពេលហ្នឹងខ្សត់ហ่ะមែនទេញោមកំសត់ហ่ะហើយរាល់ថ្ងៃប្រទេសជប៉ុនប្រទេសអីមួយចំនួនហ្នឹងរាល់ថ្ងៃមានតែអញ្ចឹងឯងប្រសងនៅជប៉ុនមានប្រពន្ធមានកូនធម្មតាញោមឃើញពុតបោសັດនៅជប៉ុនអបអសាតោសម្ដេចសង្ឃប្រសូតបុត្រណាប្រពន្ធសម្ដេចសង្ឃប្រសូតបុត្រហើយបើថាតើថ្វាយអង្គមសម្ដេចសង្ឃគេណាប្រពន្ធសម្ដេចសង្ឃអង្គុយអញ្ចេះហើយសម្ដេចសង្ឃអង្គុយអញ្ចេះហើយបើមានកូនគេដាក់កូនលើផ្លូវមកហើយតើថ្វាយអង្គមបើថ្វាយអង្គមប្តីគេដល់ថ្វាយអង្គមប្រពន្ធគេណែស្រុកខ្មែរយើងពេលខ្លះអាត្មាទទួលស្គាល់ហើយថាមានខូចមានខលមានខ្លះប៊ូហើយតាក់តងស្រីញីខូចខលអីគេចាប់សឹកចោលទៅប៉ិនបើដូចនៅជប៉ុនអត់មានណាចាប់សឹកទេនៅមុខហ្នឹងហ្មងបាទហើយកន្លែងណារៀងធូររលុងអីដឹកដៃសង្សារដើរលេងធម្មតាអញ្ចឹងទៅណានឹងនៅប្រទេសមួយចំនួនប៉ិនតែប្រទេសខ្មែរយើងថាខោចខលយ៉ាងណាក៏មិនដែលដល់ថ្នាក់មានញោមដែលឃើញលោកណាដឹកដៃសង្សារដើរលេងមកផ្ទះញោមឯងអត់តន់មានទេណាមែនទេញោមខោចប៉ិតមែនប៉ុន្តែបើប្រៀបធៀបនឹងប្រទេសដែលកាន់ខាងសាសនាដូចគ្នាប៉ុន្តែខាងនិកាយខុសគ្នាទៅពេលខ្លះយើងនៅតែគ្រាន់បើការបដិបត្តិរបស់ប្រសងអង្គដតីខ្លះល្អណាស់ញោមធ្វើឲ្យត្បិតថាលោកមានខុសឆ្គងអីបន្តិចបន្តួចមែនប៉ុន្តែការបដិបត្តិនៅក្នុងធម៌អានៅក្នុងវិន័យរបស់លោកលោកនៅបដិបត្តិបានយល់ទេញោមបាទអញ្ចឹងយើងបងអោនចិត្តចំពោះតក្ខណាយបុគ្គលបងអោនចិត្តចំពោះប្រសងពេលដែលមានប្រសងហើយចំណុចដែលសំខាន់នោះគឺយើងត្រូវរក្សាសិលព្រោះពេលដែលយើងធ្វើទៀនគេហៅថាអង្គរបស់តក្ខណានុប្រទៀនហ្នឹងបរិសុទ្ធទាំងអ្នកឲ្យបរិសុទ្ធទាំងអ្នកទទួលបើអ្នកទទួលនេះជាប្រសងមានសិលតល់តែញោមអ្នកធ្វើហ្នឹងមានសិលដែរតើណាញោមអើយនឹងដើម្បីឲ្យបុណ្យកុសលញោមចម្រើនអញ្ចឹងញោមអាចារ្យតែងតែដឹកនាំហោះឥឡូវយើងសុំសិល5សុំទៅ
ក្នុងគណៈពេលដែលញោមសុំសិលឲ្យដើម្បីប្រគេនដើម្បីវេអតិសកសលហ្នឹងញោមសុំសិល5បន្ទាប់មកទៀតពេលដែលចប់កិច្ចអស់ហើយញោមដាច់សិលអាហ្នឹងជារឿងមួយផ្សេងនៅក្រោយអំពីបន់ហ្នឹងទេតោះណាញោមបើនៅក្នុងពុទ្ធសាសនាមែនទេលោកថាបើសុំសិលបាន1ម៉ោងបើសារជាងអ្នកអត់សុំសិលសោះហើយដាច់ទៅវិញណាញោមតោះណារហូតដល់ថាបើអន់បំផុតសុំសិលបានតែត្រឹមកន្លះម៉ោងហើយដាច់ទៅវិញក៏បើសារជាងអ្នកដែលបើអត់បានសុំសិលនឹងដាច់ក៏ដាច់ទៅណាញោមតោះណាបាទក្នុងគណៈពេលដែលញោមធ្វើបន់ហ្នឹងញោមត្រូវមានសិលនឹងបានថាផលរបស់ញោមហ្នឹងវាល្អប្រសើរទៅតាមនឹងដែរប៉ុន្តែអាត្មាធ្លាប់ជួបញោមប៉ុន្តែមិនមែនញោមស្រីស្រីញោមប្រុសប្រុសអាត្មាចង់ទុកសើចជាប់ញោមគេចេះញឹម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 ដឹងថាមិនសុំសិលអាត្មាថាប៉ាណាក៏ថាចឹងប៉ាណាទេប៉ាតាអតនីទាននេះក៏ថាអតនីទាននេះចឹងដល់កាមេសុមឆាចារាគាត់ថាអញ្ញត្ថាអញគាត់និយាយនៅមុខយើងហ្នឹងគាត់ថាអេអញ្ញត្ថាទេអញកុហកកុហកលោកខ្លាចបាបគាត់អត់យល់ខ្ញុំអាសិលកាមេគាត់អត់យល់ដល់មុសាវាទាវេរមណីគាត់ថាតាមុសាអញ្ចឹងដល់សុរាមេរយៈគាត់ថានេះលេងថាហើយនៅមុខអាត្មាហ្នឹងអាត្មាចេះតុបសើចអីខ្ញុំសុំសិល3គាត់ថាអេខ្ជិលទទួលសិលហើយកុហកលោកម្ដាលបាបអញ្ចឹងអត់ទទួលនឹងនៅឆោតទេញោមតាមពិតពេលដែលញោមធ្វើបុណ្យទទួលទាំង5ហ្នឹងរក្សាឲ្យល្អសិនមកអត់ទាន់ទេញោមបើឲ្យខ្លួនយើងមានសិលសិនណាពេលដែលយើងប្រគេនយើងអត់ទឹះយើងវេនឹងចប់សពគ្រប់ថយចេញទៅវិញដាច់អីអាហ្នឹងរឿងខាងក្រោយទេប៉ុន្តែអ្វីដែលល្អគឺយើងបានសុំសិលបានរក្សាសិលទោះខ្លីក្តីវែងក្តីក៏ជាបុណ្យកុសលរបស់យើងដែរយល់ទេខ្ញុំណែត្រង់ហ្នឹងពិសេសខ្ញុំខ្ញុំគិតមើលដូចក្នុងគ្រាមួយដែលអ្នកឡើងសំពៅនោះទាំង500អ្នកនោះដល់ឡើងសំពៅអត់មានប្រសងទេមានតែឧបាសកម្នាក់ទៅរក្សាសិលហើយចាយដនអីសំពៅនោះវាលិចកដាលទលេខ្ញុំកដាលសមុទ្រហ្នឹងដល់អញ្ចឹងទៅនាំគ្នាភ័យឆ្លេឆ្លាពេញហ្នឹងឃើញបរោះម្នាក់អត់មានឆ្លេឆ្លាគេហើយគេសួរថាម៉េចគាត់នឹងមិនឆ្លេឆ្លាគាត់ឆ្លើយថាបើឆ្លេឆ្លាគង់លិចងាប់អញ្ចឹងនៅស្ងៀមហ្មងតើហើយគេសួរថាណែអ្នកឯងទៅចម្លែកខុសគេអ្នកឯងមានអីពិសេសហ៎ថាទេខ្ញុំគ្មានអីពិសេសទេតែលិចទឹកទៅស្លាប់ដូចតែគ្នាប៉ិនក្រនថាមុននឹងខ្ញុំឡើងទូកមកនេះខ្ញុំរក្សាសិលរួចហើយអីសិលហ្នឹងដូចម៉េចបានអ្នកឯងអត់សូវភ័យដូចគេគេខំរត់ចុះរត់ឡើងចុះឡើងរត់ចុះរត់ឡើងសួរថាកិច្ចផុតពីហ្នឹងឯងនៅក្នុងហ្នឹងដែរហ្នឹងមែនទេញោមអញ្ចឹងបរោះហ្នឹងខ្ជិលរត់អង្គគាត់នឹងអង្គុយស្ងៀមអញ្ចឹងតើអញ្ចឹងបានស្ដាប់ហើយជ្រះថ្លៃបរោះនេះមានសិលនោះរៀងគ្រាន់បើជាងគេណែក៏នាំគ្នាម្ដង10 20អ្នកអញ្ចឹងសុំសិលពីបរោះហ្នឹងញោមសមាទានសិលហើយលេចស្លាប់ទៅក៏កើតនៅឋានសួគ៌ទាំងអស់គ្នាទៅអានិសង្ឃសិលខ្ញុំយល់ទេក៏អញ្ចឹងក្នុងគណៈពេលហ្នឹងខ្ញុំគិតមើលរៀបស្លាប់ហើយហ្នឹងរៀបរំលេចកប៉ាល់ហ្នឹងស្លាប់ងោះគ្នាស្អិសំពៅហ្នឹងរៀបរំលេចស្លាប់ងោះគ្នាទៅហើយគ្រាន់តែសមាទានសិលប៉ុណ្ណឹងអាចរួចចាក់ទុកបានក្នុងជីវ័នចិត្តចុងក្រោយគណៈចុងក្រោយហ្នឹងខ្ញុំអញ្ចឹងគណៈចុងក្រោយនេះក៏សំខាន់ដែរជាពិសេសខ្ញុំដែល
យើងស្ដាប់ធម៌មកច្រើនយល់ហើយណាខ្ញុំមែនទេពេលដែលចកតេបដិសន្ធិហ្នឹងហើយជីវ័នចិត្តចុងក្រោយនេះសំខាន់ឲ្យយើងតម្កល់ចិត្តហ្នឹងឲ្យមាំល្អនៅក្នុងកុសលនឹងបានយិតយងយើងទៅកន្លែងល្អហើយបើថាចិត្តយើងហ្នឹងมันតាំងមាំល្អទេហ្នឹងរវើរវាយដូចបរោះដែលនាំគ្នារត់ចឹងមែនទេខ្ញុំរត់ទៅរត់មកទីបំផុតទៅមានណានៅតែស្លាប់នឹងដែរ